ចៅណាចៅឲ្យហៀតបានលេខមួយចៅយាយស្រឡាញ់ចៅខ្លាំងអត់ខ្លាំងយាយប៉ាម៉ាហានាងប៉ាម៉ាប៉ាម៉ាប៉ាម៉ាហានាងយាយចាស្រឡាញ់ស្រឡាញ់ណាស់ទេ I did